បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាឃើញអ្នកសុំទានគួរឲ្យអាណិតមិនដាច់ចិត្តហៅមកធ្វើការនៅហាងបាទដោយឲ្យប្រាក់ខែចំនួនចុចចុចបាទតែចុងក្រោយបាទអ្នកសុំទានឆ្លើយតបមកវិញចត់បាយបាទបាទតែអ្នកសុំទាននោះបាទឆ្លើយមកវិញយ៉ាងណាបាទឆ្លើយថាម៉េចបាទដល់ថ្នាក់ចុកដល់ថ្នាក់ចត់បាយនោះបាទបាទដើម្បីឲ្យជ្រាបច្បាស់បាទសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទមកកាលពីវេលាថ្មីថ្មីនេះបាទមានថាកែហាងម្នាក់បាទមាន Facebook ឈ្មោះថាគុនធីរីបាទដែលបានបង្ហោះសារបាទដកហោះចិត្តមួយស្ដីពីអ្នកសុំទានម្នាក់បាទទោះជាគាត់ព្រមទាំងផ្ដល់ជូនប្រាក់ខែសមរម្យតែចុងក្រោយបាទត្រូវអ្នកសុំទាននោះឆ្លើយយ៉ាងលយបាទសរបញ្ជាក់ឲ្យឃើញថាអ្នកសុំទាននៅតែអ្នកសុំទានបាទដោយបងស្រីម្ចាស់ហាងខាងលើនេះបានបង្ហោះនៅសារថាម្សិលមិញទៅញ៉ាំអីនៅមាត់ស្ទឹងបាត់ដំបងបាទមានមីងម្នាក់នោះគាត់ដើរសុំទានបាទគាត់លើកដៃសំពះខ្ញុំហើយនិយាយតិចៗថាក្មួយស្រីមីងសុំលុយបន្តិចមកទិញបាយហូបបាទគាត់ក៏មានអាយុប្រហែលជា40ឆ្នាំទៅ45ឆ្នាំបាទខ្ញុំក៏សួរគាត់ថាមីងរស់នៅឯណាសពថ្ងៃបាទគាត់ថាមីងអត់មានកន្លែងនៅទេបាទសុំទានដល់ណាដេកត្រង់នោះបាទខ្ញុំក៏សួរគាត់ទៀតថាចុះមីងមានកូនចៅទេបាទគាត់ថាអត់មានទេខ្ញុំសួរថាអញ្ចឹងមីងចង់ធ្វើការទេខ្ញុំបើកភោជនីយដ្ឋានបាទត្រូវការរើសបុគ្គលិកច្រើនផ្នែកបាទមីងលាងចានក៏បានបាទថែសួនក៏បានបាទខ្ញុំឲ្យប្រាក់ខែមីង100ដុល្លារបាទមានកន្លែងគេងហើយមានអាហារញ៉ាំ3ពេលទៀតបាទគាត់ក៏និយាយថាមីងមិនចេះធ្វើការទេបាទចេះតែដើរសុំទានបាទក៏និយាយបាទគាត់អត់ចេះធ្វើការទេបាទគាត់ចេះតែដើរសុំទានបាទហើយគាត់ក៏និយាយទៀតថាបើមីងមិនចេះបាទខ្ញុំមានអ្នកបង្រៀនមីងបាទគាត់ថាមីងមិនធ្វើទេបាទលាងចានហត់ណាស់ថែសួនក៏ហត់ដែរបាទគឺចប់តែម្ដងបាទគាត់មិនធ្វើទេបាទការងារអស់ទាំងហ្នឹងគឺលាងចានក៏ហត់បាទហើយទៅថែសួនហ្នឹងក៏ហត់ដែរបាទអញ្ចឹងគាត់សុខចិត្តដើរសុំទានគេវិញបាទគឺបាទកំណត់គាត់បាទយ៉ាងចឹងគឺគាត់ខ្លាចហត់បាទបាទមិនមែនតែមីងម្នាក់នឹងទេបាទនៅមានជាច្រើនអ្នកទៀតបាទដែលខ្ញុំបានជួបហេតុផលស្រដៀងស្រដៀងគ្នាឲ្យតែនិយាយរឿងរកការងារធ្វើបាទគេដឹងតែដើរចេញហើយបាទបាទពីមុនខ្ញុំអាណិតអ្នកសុំទានណាស់បាទមិនថាចាស់ឬក៏ក្មេងនោះទេព្រោះគិតថាគេទីទាល់ក្រទើបដើរសុំគេបាទពិបាកទើបដើរសុំបាទគេគ្មានជំរើសបាទទើបគេដើរសុំបាទតែឥឡូវខ្ញុំគិតថាគេក្រប្រុសគេខ្ជិលបាទក្រប្រុសគេខ្ជិលច្រើនជាងបាទខ្ជិលហើយខ្វះការតស៊ូទៀតបើខំរកហើយបាទនៅតែក្រវាមិនមែនជារឿងអាម៉ាស់នោះទេបាទជនពិការឬក៏ចាស់ជរាបាទខ្ញុំមិនថាទេបាទតែនេះ
មានដៃមានជើងបាទអ្វីក៏មិនទាន់ជារាបាទម៉ែខ្ញុំអាយុ68ឆ្នាំហើយបាទការងារគាត់ធ្វើគ្រប់យ៉ាងហត់ជាងខ្ញុំទៅទៀតបាទឥឡូវខ្ញុំឃើញអ្នកសុំទានចាប់ផ្ដើមមានអារម្មណ៍ថាបាទគឺបាត់សទ្ធាបាទសម្បូរតែអ្នកសុំទានដើរជុលក្បាលបាទតែអ្នកធ្វើការមិនងាយរកនោះទេបាទបាទប្រហែលជាគាត់យល់ថាការសុំទាននឹងវាស្រួលបាទស្រួលជាងខាងងារលាងចានថែសួនថែអីគឺវាហត់មកគាត់យល់អញ្ចឹងបានជាគាត់ក្រដើរសុំទាននោះបាទហើយការដើរសុំទានរបស់គាត់ហ្នឹងបាទហើយសោះអាចសុំយកទៅធ្វើមានបានទៀតបាទគឺសុំមួយថ្ងៃមួយថ្ងៃបានច្រើនដែរបាទគឺអត់មានប្រើកម្លាំងញើសឈាមអីច្រើនទេគ្រាន់តែលើកដៃសាពះសុំបាយហូបអីចឹងទៅបាទគឺបាទប៉ុន្តែមិនមែនអ្នកសុំទានទាំងអស់បាទសុទ្ធតែអញ្ចឹងទេបាទគឺមានខ្លះក៏អញ្ចឹងបាទខ្លះគ្នាក៏បាទពិការដៃពិការជើងអីចឹងទៅធ្វើការអត់កើតបាទអញ្ចឹងមានជំនឿតែមួយគឺសុំទានបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកញាតិលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះទាំងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា